ជំរាបសួរទរុតិស្សនិកជនជាទីគោរពនៅពេលនេះដែរនាងខ្ញុំសូមជម្រាបជូននូវសរុបព្រឹត្តិការណ៍ជាសំខាន់ៗរបស់ថ្នាក់ដឹកនាំគម្ពូលៗដែលមាននៅក្នុងសប្តាហ៍នេះដូចតទៅជាបន្តទៅទៀតនេះសូមបញ្ជាក់ទរុតិស្សនិកជនតាមដានទស្សនានៅសកម្មភាពរបស់សម្ដេចវិបុលសេនាភក្តីសាជាថ្មីប្រធានប្រឹក្សាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដែលមានសកម្មភាពសំខាន់ៗនៅក្នុងសប្តាហ៍នេះដូចតទៅ នៅក្នុងសពរានេះសម្តេចវិបុលសេនាភក្តីសាយឈុំប្រមុខរដ្ឋស្ដេចទីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមគូប៊ីតូម៉ែនស៊ីបាគូរ៉ាមុតសាឯកអគ្គរដ្ឋទូតតៃទាំងថ្មីនៃសាធិរណរដ្ឋរវ៉ាន់ដាចូលជូនសាតាំងនិងសំដែងការគូសាមនៅវិមានព្រឹទ្ធសភាក្នុងព្រះបរមនាមព្រះការណារាព្រះបាទសម្តេចព្រះបរមនាមនរោត្តមសីហមុនី ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងនាមព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលកម្ពុជានិងក្នុងនាមផ្ទាល់ខ្លួនសម្ដេចវិបុលសេនាភក្តីសាយឈុំបានសម្ដែងអំណរសាទរស្វាគមន៍ចំពោះឯកឧត្តមគូប៊ីតូមែនស៊ីបាគូរ៉ាមុតសាដែលត្រូវបានឯកឧត្តមប្រធាននាយតបដីនៃសាធារណរដ្ឋលវ៉ាន់ដាតែងតាំងឯកឧត្តម ជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋលវ៉ាន់ដាប្រចាំប្រារីជេនាចកកម្ពុជា ជាមួយនេះសម្ដេចពិဘ៊ុលសេនាប្រកដីបានសម្ដាយក្នុងការពេញចិត្តចំពោះដំណងនិងកិច្ចសហប្រតិបត្តិការដ៏ល្អរវាងប្រទេសទាំងពីរនិងបានជំនឿជឿជាក់ថាក្នុងឋានៈឯកឧត្តមជាឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋលវ៉ាន់ដាប្រចាំព្រះរាជាណាចក្រកម្ពុជាឯកឧត្តមបានបន្តខិតខំពង្រឹងពង្រីកចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រជាជននិងប្រទេសទាំងពីរឲ្យកាន់តែល្អប្រសើរឡើងថែមទៀត សព្តានីសម្តេចវិបុលសេនាប្រកបដោយសេចក្តីសោមនស្សបានអនុញ្ញាតឲ្យឯកឧត្តម Dakki Evium Africa ឯកអគ្គរដ្ឋទូតតាំងតាំងថ្មីនៃសាធារណរដ្ឋអាហ្វ្រិកខាងត្បូងចូលជួនសាតាំងនិងសម្ដែងការគួរសមនៅវិមានព្រឹទ្ធសភា ក្នុងឱកាសដ៏ថ្លៃថ្លានេះសម្តេចវិបុលសេនាភក្តីសៃឈុំបានវាតម្លៃខ្ពស់ចំពោះតំណែងដំណងនិងកិច្ចសហប្រតិបត្តិការដ៏ល្អរវាងប្រទេសទាំងពីរសម្តេចមានជំនឿជឿជាក់ថាក្នុងឋានៈឯកឧត្តមជាឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋអាហ្វ្រិកខាងត្បូងប្រចាំព្រះរាជាណាចក្រកម្ពុជា ឯកឧត្តមបានបន្តខិតខំពង្រឹងពង្រីកចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរនិងប្រជាជនទាំងពីរឲ្យកាន់តែប្រ সার ឡើងថែមទៀតសម្តេចប្រមុខរដ្ឋស្ដេចទីបានគូបញ្ជាក់ថាប្រសិទ្ធភាពរដ្ឋសភារាជរដ្ឋាភិបាលក្រសួងស្ថាប័នជាតិនៃព្រះរាជាណាចក្រកម្ពុជាត្រៀមខ្លួនជំនាញដើម្បីធ្វើកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធជាមួយឯកឧត្តមឯកអគ្គរដ្ឋទូតនិងរដ្ឋាភិបាលនៃសាធារណរដ្ឋអាហ្រ្វិកខាងត្បូងដើម្បីលើក កម្ពុជាតំណាក់តំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យដើម្បីនាំមកនៅផលប្រយោជន៍ទៅវិញទៅមកសម្រាប់ប្រជាជននិងប្រទេសទាំងពីរ។ក្នុងសប្តាហ៍នេះដែរនាព្រឹកថ្ងៃសុក្រទី15ខែមិនិលឆ្នាំ2024សម្តេចវិបុលសេនាភក្តីសាយឈុំប្រមុខរដ្ឋស្ដេចទីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមមូខាំមាំបាឯកអគ្គរដ្ឋទូតតៃតាំងថ្មី នៃសាធិធនៈរដ្ឋសាភីចូលជូនសតាំងនិងសំដែងការគូសាមនៅវិមានព្រឹទ្ធសភីក្នុងព្រះបរមនាមព្រះករណនាព្រះបាទសម្ដេចព្រះបរមនាមនរោដមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងនាមព្រឹទ្ធសភីរដ្ឋសភីរាជរដ្ឋាភិបាលកម្ពុជានិងក្នុងនាមសម្ដេចផ្ទាល់សម្ដេចវិបុលសេនាភក្តីសាយឈុំ បានសម្ដែងអំណរសាទរស្វាគមន៍ចំពោះឯកឧត្តមមួខខាំម៉ាបាដែលត្រូវបានឯកឧត្តមប្រមុខរដ្ឋនៃសាធារណរដ្ឋសៀប៊ីតែងតាំងឯកឧត្តមជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋសៀប៊ីប្រចាំព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសដ៏ល្អប្រពៃសម្ដេចវិបុលសេនាភក្ដីសាយឈុំប្រមុខរដ្ឋស្ដេចទីបានវីរដំឡែកគោះចំពោះដំណែងតំណងនិងកិច្ចសហប្រតិបត្តិការដ៏ល្អរវាងប្រទេសទាំងពីរ ជាបន្តទៅទៀតនេះសូមបញ្ជាក់ទៅរទះសេនិកជនតាមដានទេសនាអកកម្មភាពរបស់សម្ដេចមហារដ្ឋសភាធិការធិបតីឃួនសូដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាដែលមានសកម្មភាពសំខាន់សំខាន់នៅក្នុងក្នុងពាក្យបដានេះដោយតទៅនៅក្នុងពាក្យបដានេះដែរសម្ដេចមហារដ្ឋសភាធិការធិបតីឃួនសូដារីប្រធានរដ្ឋសភាបានអញ្ជើញជាអធិបតីដកកំពង់ខ្ពួរ ក្នុងអង្គមតិញអបអរសាទរទិវាអន្តរជាតិនារី8មិនិលឆ្នាំ2024នៅក្រុងតាខ្មៅខេត្តកណ្ដាលសម្តេចមហាអរដ្ឋសភាធិការធិបតីឃួនសុដារីបានលើកឡើងថាប្រធានបទស្ត្រីនិងក្ដីស្រីក្នុងបដិវត្តកម្មឌីជីថលដើម្បីអបអរសាទរខួបលើកទី113ទិវាអន្តរជាតិនារី8មិនិល ដែលកម្ពុជាបានជ្រើសរើសមានគោលបំណងលើកកម្ពស់ការយល់ដឹងនិងការយកចិត្តទុកដាក់ំពោះចម្ពោះស្ត្រីនិងក្មេងស្រីក្នុងការចូលរួមក្នុងប ಪರಿ វត្តកម្ម Digital ស្របតាមការរិកចម្រើនឥតឈប់ឈរនៃបច្ចេកវិទ្យាកម្មនាគមន៍និងព័ត៌មាននិងបច្ចេកវិទ្យា Digital ជាបន្តតទៅនេះ សពមិនចែងទូរទស្សន៍សេតិជនតាមដានទស្សនានៅសកម្មភាពរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលមានសកម្មភាពសំខាន់ៗនៅក្នុងសប្តាហ៍នេះដោយតទៅ នៅមជ្ឈមណ្ឌលកំសាន្តកោះពេជ្រព្រឹកថ្ងៃទី11ខែមីនាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងវេទិការដ្ឋាភិបាល Digital លើកទី1និងពិព័រណ៍បច្ចេកទេស Digital ដែលរៀបចំឡើងដោយក្រសួងព្រៃឈើនិងទូរគមនីយកម្ម បច្ចេកវិទ្យាឌីជីថលគឺជាវិស័យដ៏មានសារៈសំខាន់ក្នុងយុគសម័យបដិវត្តកម្មឌីជីថលនេះដើម្បីជំរុញដល់កិច្ចអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញគោលនយោបាយសេដ្ឋកិច្ចនិងសង្គមឌីជីថលចាប់តាំងពីពេលសម្ដេចតេជោហ៊ុនសែនដឹកនាំប្រទេសមកម្លេះ ក so ្នុងនីតិកាល <a> ថ <Feeling> ្មីដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតបានសម្រុជមុំការងាររបស់រាជរដ្ឋាភិបាលលើឌីជីថលកានតែច្បាស់លាស់ក្នុងយុទ្ធសាស្ត្របញ្ចកោនដំណាក់កាលទី1ក្នុងនោះបញ្ចកោនទី5បានផ្តោតលើការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមឌីជីថលផ្អែកលើសមត្ថភាពខាងលើនេះហើយតើបក្រសួងប្រៃសណីនិងទូរគមនាគមន៍រៀបចំឡើងលើវេទិការដ្ឋាភិបាលឌីជីថលឆ្នាំ2024 ក្នុងសប្តាហ៍នេះដែតនីរុស្ស៊ីថ្ងៃទី11ខែមីនាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសរាជានិយមកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តម Gobin Singh Deo រដ្ឋមន្ត្រីក្រសួង Digital ម៉ាឡេស៊ីប្រតិភូនៃវេទិការដ្ឋាភិបាល Digital ចូលជួបសំដែងការគួរសមនិងពិភាក្សាកាងារនៅវិមានសន្តិភាព ឯកឧត្តមគោបិនស៊ីនដេអូបានថ្លែងអំណរគុណជូនចຸນចម្ពូសម្ដេចធិបតីដែលបានឆ្លៀតពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យលោកឯកឧត្តមនិងគណៈប្រតិភូ ចូលជួបសម្ដែងការគួរសមព្រមទាំងបានកោតសរសើរការរីកចម្រើនដ៏ល្អនិងជោគជ័យនៃវេទិការដ្ឋាភិបាល Digital និងពិព័រណ៍រដ្ឋាភិបាល Digital និងបច្ចេកវិទ្យា Digital កម្ពុជាអន្តរជាតិលើកទី1ដោយក្រសួងប្រៃសណីនិងទូតរគមនាគមកម្ពុជា ឯកឧត្តមរដ្ឋមន្ត្រីកសិកម្មថាเวទិកានេះនឹងបន្តធ្វើឡើងនៅបណ្ដាប្រទេសអាស៊ានទាំងអស់ដើម្បីឲ្យអ្នកចូលរួមក្នុងតំបន់អាស៊ានអាចជួបគ្នានិងស្រុចក្នុងការពិភាក្សានេះដើម្បីធានាបានក្នុងការតបភ្ជាប់ឌីជីថល សម្ដេចធិបតីបានសម្ដែងក្នុងការស្វាគមន៍ចំពោះឯកឧត្តមរដ្ឋមន្ត្រីនិងគណៈប្រតិភូដែលបានអញ្ជើញចូលរួមเวទិការដ្ឋាភិបាល Digital និងពិព័រណ៍រដ្ឋាភិបាល Digital និងបច្ចេកវិទ្យា Digital កម្ពុជាអន្តរជាតិលើកទី1។ សម្ដេចធិបតីបានគូបញ្ជាក់ថាការរៀបចំเวទិកានេះពិតជាមានសារៈសំខាន់ណាស់សម្រាប់ការស្វែងរកមជាបាយក្នុងការតបភ្ជាប់ Digital សម្រាប់បច្ចុប្បន្ននិងនាពេលអនាគតហើយเวទិកានេះនឹងក្លាយទៅជាเวទិកាមួយសម្រាប់ការប្រើប្រាស់ជាបន្តបន្តទៀតនៅក្នុងកិច្ចការ ASEAN ផ្នែក Digital ដើម្បីកសាងនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធ Digital ក្នុងភ្ជាប់តំណែងតំណងរវាងប្រទេសក្នុងតំបន់ ASEAN នៅក្នុងសប្តាហ៍នេះដែរព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2023សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញចុះត្រួតពិនិត្យវត្តតនៈភាពនៃគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិដាជូដែលមានទីតាំងស្ថិតនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនិងស្រុកបាត់ទីខេត្តតាកែវ អាកាសយានដ្ឋានអន្តរជាតិដាជោលំដាប់ថ្នាក់ 4F ដំណាក់កាលទី1ក្រុងនឹងបើកឲ្យដំណើរការនីយ៉ឈមៀសទី1ឆ្នាំ2025ប្រលៀនយន្តហោះຂ្នាតអន្តរជាតិភ្នំពេញថ្មីនេះបាននឹងកំពុងពង្រឹកការតបភ្ជាប់ផ្លូវអាកាសកម្ពុជាទៅកាន់ពិភពលោកឲ្យកាន់តែឆ្ងាយថែមទៀត ពិសេសប្រលាននេះមានសមត្ថភាពទៅធ្វើអ្នកដំណើរដំណាក់កាលទី1ពីឆ្នាំ2020ដល់ឆ្នាំ2030 13លាននាក់ក្នុងមួយឆ្នាំបាន30លាននាក់នៅឆ្នាំ2030និងទៅធ្វើអ្នកដំណើរបាន50លាននាក់នៅឆ្នាំ2050ខាងមុខ សម្ដេចមហាបវរធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងថាកម្ពុជានិងអូស្ត្រាលីបានចុះហត្ថលេខាជាមួយគ្នាបើកក្របជើងហោះហើរត្រង់ទៅវិញទៅមកសម្ដេចធបតីនាយករដ្ឋមន្ត្រីមានប្រសាសន៍បន្តថាថ្ងៃមុនកម្ពុជាយើងបានចុះហត្ថលេខាដើម្បីហោះហើរត្រង់រវាងកម្ពុជានិងអូស្ត្រាលីដោយបានចាំបាច់បើកជើងហោះហើរទៅប្រទេសផ្សេងនោះទេ សម្ដេចធិបតីនាយករដ្ឋមន្ត្រីមានប្រសាសន៍លើកឡើងថាថ្ងៃមុនបងប្អូនខ្មែរយើងនៅអូស្ត្រាលីបានសួរថាពេលណាបានហោះហើរត្រង់ទៅកម្ពុជាបានសម្ដេចបានបន្តថាសម្ដេចបានជំរាបថាយើងមានប្រលៀនយន្តហោះថ្មីថ្មីខណៈដែលកម្ពុជាបានព្រមព្រៀងគ្នាជាមួយអូស្ត្រាលីដើម្បីបើកច្រកហោះហើរផ្ទាល់ត្រង់ សម្ដេចធិបតីហ៊ុនម៉ាណែតបានបញ្ជាក់ថាសម្ដេចបានចរចាជាមួយប្រទេសអូស្ត្រាលីឥណ្ឌាអ៊ីនដូនេស៊ីហ្វីលីពីននិងប្រទេសជាច្រើនទៀតដើម្បីបើកឲ្យមានដំណើរការហោចហើត្រង់ទៅមករវាងកម្ពុជាជាមួយនិងបណ្ដាប្រទេសទាំងនោះ ក្នុងសប្តាហ៍នេះដែរនរុស្ស៊ីថ្ងៃទី12ខែមីនាឆ្នាំ2023សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកជំទាវជូតាអេភីលឡៃនីនស្នងការសាភៀបអឺរ៉ុបទទួលបន្ទុកកិច្ចការភាពជាដៃគូអន្តរជាតិ European Commissioner for International Partnership ចូលជួបសម្តែងការគួរសមនិងពិភាក្សាកិច្ចការងារនៅវិមានសន្តិភាព លោកជំទាវជុតតាអេភីលលៃនិនបានថ្លែងអំណរគុណចំពោះសម្តេចមហាបវរធិបតីដែលបានឆ្លៀតពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យលោកជំទាវក្នុងគណៈប្រតិភូចូលជួបសម្តែងការគួរសមព្រមទាំងបានអបអរសាទរចំពោះសម្តេចធិបតីដែលត្រូវបានជ្រើសតាំងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា កាលពីខែសីហាឆ្នាំ2023កន្លងទៅនេះនឹងអបអរសាទរផងដែរចំពោះជោគជ័យដ៏ត្រចះត្រចង់របស់កម្ពុជាក្នុងនាមជាប្រធានអាស៊ានកាលពីឆ្នាំ2022លោក김태우ក៏បានបញ្ជាក់ពីទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការដ៏ល្អជិតស្និតនិងយូរអង្វែងរវាងសហភាពអឺរ៉ុបកម្ពុជាប្រកបដោយផ្លែផ្កានេះពេលកន្លងមក សម្ដេចធិបតីបានសម្ដែងក្នុងការស្វាគមន៍ចំពោះលោកជុំទៀវជុតតាអេភីឡៃនិននិងគណៈប្រតិភូដែលបានអញ្ជើញមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជានិងបានថ្លែងអំណរគុណនិងវាយតម្លៃខ្ពស់ចំពោះការគ្រប់គ្រងរបស់សហភាពអឺរ៉ុបក្នុងដំណើរការនៃការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជានេះពេលកន្លងមកសម្ដេចធិបតីបានគូបញ្ជាក់ថារាជរដ្ឋាភិបាលបានដាក់ចេញនៅយុទ្ធសាស្ត្របัญចកោណដំណាក់កាលទី1 ដែលផ្ដោតសំខាន់លើការកសាងអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងបានបញ្ជាក់ពីការដាក់ចេញនៅវិធានការកូនលឹះក្នុងវិស័យអន្តរជាតិរបស់កម្ពុជាក្នុងការលើកកម្ពស់វិស័យអប់រំនិងវិស័យសុខាភិបាលព្រមទាំងកម្មវិធីបណ្ដុះបណ្ដាលវិទ្យាជីវៈនិងបច្ចេកទេសដោយឥតគិតថ្លៃសម្រាប់យុវជនចំនួន1,500លានអ្នកមកពីគ្រួសារក្រីក្រនិងងាយរងគ្រោះនៅទូទាំងប្រទេសក្នុងរយៈពេល5ឆ្នាំខាងមុខនេះ ដែលការនេះនឹងបញ្ចូលកម្លាំងពលកម្មនៅក្នុងទីផ្សារនឹងលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋក្នុងសប្តាហ៍នេះដែរនៅព្រឹកថ្ងៃទី13ខែមីនាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា អ ੰਜ ឿនជាអធិបតីដកគពងគពួរក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការមន្ត្រីពេតដេចូសានកោះធំស្ថិតនៅភូមិប្រែកថ្មីខុំប្រែកថ្មីស្រុកកោះធំខេត្តកណ្ដាលសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានថ្លែងថាឲ្យតែប្រជាពលរដ្ឋផ្ដល់ឱកាសជូនគណៈបកប្រជាជនកម្ពុជាគណៈបកប្រជាជននឹងប្រឹងប្រែងកសាងសម្បត្តិផលជូនប្រជាពលរដ្ឋដោយគ្មានការភូតកុហកនោះឡើយ សម្ដេចធិបតីនាយករដ្ឋមន្ត្រីមានប្រសាសន៍លើកឡើងថាក្រွမ်းតែរយៈពេល2ថ្ងៃខេត្តកណ្ដាលមានសមិទ្ធផលពីធំធំជាប្រវត្តិសាស្ត្រទី1គឺអាកាសញ្ញឋានអន្តរជាតិដាជូនិងមន្ទីរពេទ្យដាជូសែនកោះធំសម្ដេចធិបតីបានរំលឹកថាកាលពី2022បងប្អូនឃើញតែលើក្រដាស់គម្រោងក្នុងការសាងសង់មន្ទីរពេទ្យពេលនោះអាចគិតថាមករកសัญลักษณ์ឆ្នោត តែជាក់ស្ដែងពេលនេះសមិទ្ធផលនេះចេញជារូបរាងពិតប្រកາດដោយមិនកុហកពលគឺកសាងដើម្បីផលប្រយោជន៍ពលរដ្ឋគ្រប់រូបសម្តេចធិបតីហ៊ុនម៉ាណែតបានមានប្រសាសន៍ថាគោលនយោបាយមិនមែននៅតែលើกระดาษនោះទេគឺត្រូវខិតខំធ្វើជូនប្រជាពលរដ្ឋដើម្បីឲ្យឃើញនៅលើដី ស <mí> ម្ដេចធិបតីហ៊ុនម៉ាណែតបានអនុញ្ញាតឲ្យឯកឧត្តមកូម៉ារ៉ាម៉ាសាហ៊ីរ៉ូអនុរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនចូលជួបសម្ដែងការគួរសមនិងពិភាក្សាកិច្ចការឯកឧត្តមអនុរដ្ឋមន្ត្រីបានគោរពជំរាបជូនសម្ដេចធិបតីថាជប៉ុននឹងបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការជាមួយរាជរដ្ឋាភិបាលកម្ពុជាបន្ថែមទៀត ស្របតាមស like people. ្មារតីនៃការឯកភាពគ្នារវាងប្រមុខរដ្ឋាភិបាលទាំងពីរនេះពេលកន្លងមកលើកវិស័យជាច្រើនដូចជាវិស័យពាណិជ្ជកម្មនិងវិនិយោគឧស្សាហកម្មទេសតរឌីជីថលការពាជិត្រនិងសន្តិសុខជាការឆ្លើយតបសម្ដេចថាបតីបានគូបញ្ជាជូនឯកឧត្តមអនុរដ្ឋមន្ត្រីក្នុងរយៈពេល6ខែនេះកម្ពុជានិងជប៉ុនបានសម្រេចនៅសមិទ្ធផលរួមគ្នាជាច្រើនដូចជាការសម្ពោធផ្លូវជាតិលេខ5 ការសម្ពោធស្ថានីយ៍ប្រតិបត្តិការកម្ពុជាការពង្រីកកំពង់ផែស្វាយយកខេត្តប្រសិទ្ធនុនិងការជំរុញវិនិយោគពីប្រទេសជប៉ុនមកកម្ពុជាជាដើមមុននឹងបញ្ចាក់សម្ដេចធិបតីនិងឯកឧត្តមអនុរដ្ឋមន្ត្រីក៏បានបញ្ជាក់អំពីការបន្តលើកិច្ចសហប្រតិបត្តិការក្នុងតំបន់និងអន្តរជាតិដើម្បីរួមចំណែកក្នុងការក وام ពីសន្តិភាពនិងវិបុលភាពនៅក្នុងតំបន់និងអន្តរជាតិផងដែរ ន <Ngli>, <tôi>, ៅក្នុងសប្តាហ៍នេះសម្តេចធិបតីហ៊ុនម៉ាណែតអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបិទកិច្ចប្រជុំគណៈកម្មាធិការកណ្ដាលសហភាពសហព័ន្ធយុវជនកម្ពុជាឯកឧត្តមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានមានប្រសាទាកិច្ចប្រជុំរយៈពេល2ថ្ងៃកន្លងមកបានធ្វើការបោះឆ្នោតជ្រើសរើសសមាជិកគណៈកម្មាធិការកណ្ដាលថ្មីចំនួន113រូប សរុបសមាជិកគណៈកម្មាធិការគੰដាលចំនួន487រូបបោះឆ្នោតបំពេញបន្ទាមសមាជិកគណៈអចិន្ត្រៃយ៍ចំនួន5សរុបសមាជិកគណៈអចិន្ត្រៃយ៍ចំនួន52រូបនិងបោះឆ្នោតជ្រើសរើសអនុប្រធានចំនួន1រូបសរុបអនុប្រធានចំនួន8រូបសម្តេចមហាបរវរធបតីហ៊ុនម៉ាណែតបានថ្លែងថា កិច្ចប្រជុំនេះគឺជាវេទិកាដ៏មានសារៈសំខាន់សម្រាប់ថ្នាក់ដឹកនាំសមាជិកនិងសមាជិកានៃសហភាពសហព័ន្ធយុវជនកម្ពុជាបានជួបជុំគ្នាដើម្បីធ្វើការពិនិត្យនូវសមិទ្ធផលចំណុចខ្វះខាតនិងបញ្ហាប្រឈមក្នុងការអនុវត្តការងារកន្លងមក ព្រមទាំងពិភាក្សាផ្លាស់ប្តូរមតិយោបល់និងឧត្តមមាននុវត្តដែលជាធាតជោសម្រាប់លើកទិសដៅអនុវត្តការងារនៅឆ្នាំបន្ទាប់ដើម្បីសម្រេចបានសមិទ្ធផលថ្មីថ្មីជូនជាតិមេតុភូមិស្មារតីនិងសកម្មភាពរបស់សសយកកក៏ដូចជាការលះបង់របស់ថ្នាក់ដឹកនាំសមាជិកសមាជិកានៅទូតទាំងប្រទេស ក្នុងការបំពេញការងារស្ម័គ្រចិត្តកន្លងមកនេះគឺពិតជាបានស្ដែងឲ្យឃើញនូវកម្លាំងសាមគ្គីដ៏រឹងមាំនៃមហាគ្រួសារយុវជនកម្ពុជាដើម្បីកសាងសង្គមទំនើបមួយដ៏រឹងមាំមានឯករាជ្យសន្តិភាពសេរីភាពសមភាពប្រជាធិបតេយ្យនិងមានផលិតភាពការងារខ្ពស់ដែលជាកលលឺក្នុងការពង្រឹងខឿនសេដ្ឋកិច្ច សម្ដេចធិបតីនាយករដ្ឋមន្ត្រីបានលើកទឹកចិត្តដល់យុវជនទាំងអស់បន្តស្មារតីឆន្ទៈនិងសកម្មភាពដ៏ថ្លៃថ្លានេះដែលជាមូលដ្ឋានប្រកបដោយអធិពលជីវិតជំនឿក្នុងការអបរំផ្នែកគុណធម៌និងអរិយបដរបស់យុវជនយើងក្នុងក្របមកច្ឋានឲ្យចូលរួមបន្តពូនជ្រុំនិងកសាងប្រទេសជាតិស្រឡាញ់ទឹកដីនិងមាតុភូមិ តាមរយៈការចូលរួមជាមួយរដ្ឋធម្មភាលក្នុងការអនុវត្តយុទ្ធសាស្ត្របញ្ចកោនដំណាក់កាលទី1ដែលរួមបញ្ចូលទៅក្នុងកម្មវិធីគោលនយោបាយនិងវិធានការគន្លឹះសំខាន់ៗដែលបានកំណត់ tilde ដៅនិងអធិភាពនានា នៅក្នុងសប្តាហ៍នេះដែរនាយរុស្ស៊ីថ្ងៃទី14ខែមិនិលឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអេកឧត្តមចាងវុនសាំប្រធានទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េកយការចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅវិមានសន្តិភាព ក្នុងឱកាសនៃជំនួបឯកឧត្តមចាងវុនសាំបានថ្លែងអំណរគុណជូនចន្ទពួរសម្តេចធិបតីដែលបានឆ្លៀតពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យឯកឧត្តមនិងសហការីបានចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារព្រមទាំងបានជម្រាបផងដែរថាកម្ពុជាជាប្រទេសទីមួយដែលឯកឧត្តមបានមកបំពេញទស្សនកិច្ចក្នុងតំបន់អាស៊ីចាប់តាំងពីឯកឧត្តមបំពេញទួនាទីជាប្រធានកអយការកาล២ឆ្នាំ2023 ឯកឧត្តមប្រធានក៏បានសម្ដែងនៃការអបអរសាទរចំពោះសម្ដេចធិបតីដែលត្រូវបានជ្រើសតាំងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីខែសីហាឆ្នាំ2023កន្លងទៅនេះ សម្ដេចធិបតីបានសម្ដែងនឹងការស្វាគមន៍ចំពោះឯកឧត្តមចាងវុនសាំនិងសហការីដែលបានអញ្ជើញមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជានិងបានវិលតម្លៃខ្ពស់ចំពោះដំណាក់តំណងនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងសាធារណរដ្ឋកូរ៉េព្រមទាំងបានកោតសរសើរចំពោះទូននេតិយ៉ាងសកម្មរបស់កយការក្នុងការកសាងនិងអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជា។ ទុនតំនុសម្ដេចធបតីក៏បានវាតម្លៃខ្ពស់ចំពោះតំណែងតំណងនិងកិច្ចសហប្រតិបត្តិការលើកវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងការវិនិយោគរបស់សាធារណរដ្ឋកូរ៉េនៅប្រទេសកម្ពុជាដែលជាការចូលរួមចំណែកក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចឲ្យកាន់តែរីកចម្រើនបន្ថែមទៀតផងដែរ នៅព្រឹកថ្ងៃទី15ខែមិនិលឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញដឹកនាំកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីលើកទី6នៅវិមានសន្តិភាពដោយពិភាក្សានិងឆ្លងលើរបៀបវារៈមួយចំនួនដូចជា 1. សេចក្តីព្រៀងគោលនយោបាយជាតិលុបបំបាត់ជំងឺអេតនិងជ័យរាភិបកម្មវិធីអេតសម្រាប់ឆ្នាំ2023-2028។ ២ស ек ្តីប្រៀងកម្មវិធីវិនិយោគសាធារណៈ3ឆ្នាំរំកិល2025-2027និង3ស ек ្តីប្រៀងអនុក well. ្រឹត្យស្ដីពីការៀបចំនិងការប្រព្រឹត្តទៅរបស់រដ្ឋលេខាធិការដ្ឋានអាកាសចរណ៍ស៊ីវិល នៅក្នុងសប្តាហ៍នេះដែរនីរុស្ស៊ីថ្ងៃទី15ខែមិនិលឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមនីឧត្តមសេនីវិលៃឡាខំហ្វងអព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសន្តិសុខសាធារណៈឡាវចូលជួបសម្តែងការគោរពសម្ដងពិភាក្សាកិច្ចការងារនៅវិមានសន្តិភាព ឯកឧត្តមនាយឧត្តមសេនីយ៍វិលៃឡាខំផង់បានថ្លែងអំណរគុណជូនចំពោះសម្ដេចធិបតីដែលបានឆ្លៀតពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យលោកឯកឧត្តមនិងគណៈប្រតិភូបានចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារ ឯកឧត្តមនាយឧត្តមសេនីយ៍ក៏បានចូលរួមអបអរសាទរចំពោះសម្តេចធិបតីដែលត្រូវបានជ្រើសតាំងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីខែសីហាឆ្នាំ2023កន្លងទៅនេះក្នុងបានពំ្នម្នាប់នឹងការផ្ដំផ្ញើសាក់សួរសុកទុកពីឯកឧត្តមលោកសនស័យស៊ីផាននននាយករដ្ឋមន្ត្រីឡាវក៏ដូចជាឯកឧត្តមថងលុនស៊ីសុលិតប្រធាននាយតបដីឡាវជួនចំពោះសម្តេចធិបតីផងដែរ សម្ដេចធិបតីបានសម្ដែងនៃការស្វាគមន៍យ៉ាងកក់ក្តៅជូនចຸນចម្ពោះឯកឧត្តមនីឧត្តមសេនីឧបនាយករដ្ឋមន្ត្រីក្រសួងសន្តិសុខសាធារណៈឡាវនិងគណៈប្រតិភូដែលបានអញ្ជើញមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជានិងបានបង្ហាញនៅស ек ដីសមណរសរីករាយដែលបានជួបឯកឧត្តមនីឧត្តមសេនីជាថ្មីម្ដងទៀតបន្ទាប់ពីបានជួបគ្នាកាលពីចុងឆ្នាំ2022ដែលពេលនោះសម្ដេចធិបតីនៅជាមេបញ្ជាការកងទ័ពជើងគោកនៃកងយោធពលខេមរភូមិន្ទ ប្រភព mình ទុនតឹមនឹងនោះសម្តេចធិបតីបានសម្តែងនៅក្តីសាមណរសរីករាយនឹងវាតម្លៃខ្ពស់ចំពោះតំណែងតំណងដ៏ល្អរវាងប្រទេសទាំងពីរនាយកជារួមនឹងតំណែងតំណងដ៏ល្អរវាងក្រសួងមហាផ្ទៃកម្ពុជានិងក្រសួងសន្តិសុខសាធារណៈឡាវ ហើយមកទរតាស្នាក់កិច្ចជនជាទីគោរពសរុបព្រឹត្តិការណ៍ចិត្តសំខាន់សឹងພັນរបស់ថ្នាក់ដឹកនាំកងពូលកំពូលដែលលោកអ្នកបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុនេះជាបន្តសូមអញ្ជើញតាមដានទស្សនានៅសរុបព្រឹត្តិការណ៍អន្តរជាតិវិញម្ដងខាងពេលនេះនាងខ្ញុំនឹងក្រុមការងារសូមអរគុណសូមជម្រាបលា